បងអូនជើងរបស់គាត់មកខាងទៀតបងប្អូនខាងនេះមិនដែរបងពេលយើងឆ្លោះហើយធូរហ្មងស្រឡះអស់ហ្មងហើយមើលស្បែកគាត់ដែរមកខាងឡើង4ដុំមកខាងមើលខាងនោះទៀតមើលអត់មើលបងប្អូនថាខាងមកខាងទៀតខាងនោះមិនដែរព្រោះជើងគាត់និយាយមែនទាំងសងខាងហ្មងស្បែកជើងចាខាងនោះកាត់រួចរាល់ហើយណារួចរាល់ហើយហើយនៅខាងនេះនេះអូបងប្អូនណាបងប្អូនដឹងហ្មងណែម៉ៃខាងយូរពេកតែពេលចង់ម៉ៃណែហ្មងណាណែហ្មងនេះអូយឆ្កល់ចង់មកទេមែនស្បែកគាត់ក្រាស់មកពេកហើយនិយាយមែនតស៊ូណាគាត់ថាមកមិញហ្នឹងណាគាត់ដួលម៉ូតូទៅអត់មកមិញដួលម៉ូតូពីអ្នកប្តីប្រពន្ធគាត់ដាច់ជង្គង់អស់លេងដាច់ជង្គង់ដាច់ជើងដាច់ផ្លូវទៀតហ្នឹងដួលហើយនឹងមកទៀតណាស៊ូតែបានមកហាងម៉ាក់មេឡានិយាយមែននេះមកហើយអូយបងប្អូននេះមើលស្បែកហ៎អូហឺចាំបានគាត់ណែណានេះអឺតែខ្ញុំជឿគាត់អូនេះមកអូយណែម៉ែហើយស្បែកធំណាស់បងស្រីធូរឯបងណែ តែនឹងឯងកាត់អស់ក្រោយជ័យកាត់កើត និយាយអត់មានស្អី អត់មានលាក់លៀម អត់មានលាក់លៀមអីបន្តិចហ្មងឯបងស្រីខាងម៉ាក់បេឡានៅណាដែរបង ក្រោយសាស្ទឹងជ័យថ្មី សួររកអត់ទីតាំង រជីតាមច្រកគេអូលីមកច្រកអត់ ហ្នឹងហើយនេះបងប្អូនហើយបងប្អូនទាំងអស់គ្នាដែលគាត់ត្រូវការមួយសរងជាបានកញ្ចក់បងប្អូនចឹងអាចកម្មងបានណាព្រោះម៉ាក់បេឡាមាន promotion ចុងឆ្នាំបងប្អូនតម្លៃមកដល់8ដុល្លារហើយយើង free ដឹកទិញមកដល់ free ដឹកទិញ2 10ថែម1ចាទិញ2 10អស់16ដុល្លារថែម1បាន3 10 free ដឹកទៀតបងប្អូនចឹងបងប្អូនទាំងអស់គ្នាគាត់អាចកម្មងបានចាឥឡូវនិយាយតមួយជើងគាត់នេះបងប្អូនគាត់ដាច់ជង្គង់មើលអឺនេះអូមើលលត់ជង្គង់អូនេះបងប្អូនគាត់កម្មងនិយាយមែនកុំឲ្យថាកុហកឲ្យគ្រួសារគាត់នេះដៃគាត់នេះណែជើងឲ្យដាច់ជង្គង់ហើយនេះអូនិយាយមែនតស៊ូមកហ្មងហើយមិនមែនមួយអើយទំស្គាល់គាត់ស្គាល់ខ្ញុំយូរឆ្នាំហើយគាត់មកកាត់តែនៅនឹងទេប្រពន្ធគាត់នេះកាត់នៅនឹងធូសាឡាបងប្អូនចានិយាយទៅគាត់ថានេះហាទឹកចិត្តគាត់ដល់បងប្អូនទោះឆ្ងាយខ្លាំងប៉ុណ្ណាទោះមានឧបសគ្គប៉ុណ្ណាក៏ត្រូវតែមកហាងបេឡាដែរចាសម្រាប់មានពេលមកនិយាយទេឥឡូវយើងកាត់សម្អាតក៏គាត់ឲ្យស្អាតកុំឲ្យគាត់ខកចិត្តទៅវិញអញ្ចឹងណាចានេះអរគុណ។